សួស្តីអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែអត្ថបទកាសែតខ្លីជាមួយខ្ញុំសុជាតបន្តទៀតនេះគឺជាអត្ថបទបកប្រែភាគទី 106ហើយប្រធានបទថ្ងៃនេះយើងនិយាយអំពីទេសចរបួនលានអ្នកនិងមកលេងខេត្តជាប់មាត់សមុទ្រអញ្ចឹងកូស្តលប្រូវីនស៍ទូរីសីវហ្វមីលៀនវីស៊ីធើសអូខេតោះយើងជួយបកប្រែអត្ថបទតែម្ដងនេះគឺជាចំណងជើងហើយនេះគឺជាអត្ថបទទី1ដែលត្រូវបកប្រែហើយដូចរាល់ដងអញ្ចឹងមុននឹងចាប់ដើមបកប្រែយើងរៀនពាក្យគន្លឹះមួយចំនួនសិន โอเคអញ្ចឹងពាក្យទី1គឺពាក្យ មានអេសណាខេតនានាដែលជាប់មាត់សមុទ្រឬក៏ខេតនានាតាមឆ្នេរសមុទ្រដូចជាខេតកំពង់សោមដូចជាខេតកំពតដូចជាខេតកោះកុងអាហ្នឹងគេហៅថាខូស្តលប្រូវីនខេតដែលជាប់មាត់សមុទ្រឬក៏ខេតនានាដែលនៅតាមមាត់ឆ្នេរសមុទ្រអីចឹងទៅវីស៊ីធើវីស៊ីធើគឺជានាមបកប្រែថាអ្នកទេសចរក៏បានបកប្រែថាភ្ញៀវក៏បានបកប្រែថាភ្ញៀវទេសចរក៏បានបកប្រែថាអ្នកដើរកំសាន្តក៏បានណា យើងអាចអ្នកមកលេងផ្ទះយើងអាចអ្នកមកលេងប្រទេសយើងអាចអ្នកជាក្នុងស្រុកឬក៏អ្នកក្រៅស្រុកគេហៅថាទេសចរឬក៏ភ្ញៀវឬក៏ភ្ញៀវទេសចរឬក៏អ្នកដើរកំសាន្ត អញ្ចឹងប្រូជេកត៍ហ្នឹងគឺប្រូជេកត៍ហ្នឹងគឺជាធម្មតាបើជានាមយើងបកប្រែថាគម្រោងឬក៏ផែនការឬក៏ការងារហ្នឹងគេហៅថាប្រូជេកត៍ប៉ុន្តែបើគេយសັບបកប្រែថាការប៉ាន់ស្មានណាការប៉ាន់ស្មានថាអ្វីមួយនឹងកើតឡើងអ្វីមួយនឹងទៅជាយ៉ាងម៉េចអូខេអញ្ចឹងការទស្សន៍ទាយឬក៏ការស្មានទុកជាមុនដែលភាសាផ្លូវការគេប្រើពាក្យថាការព្យាករណ៍ក៏គេប្រែថាព្យាករណ៍អមកយើងព្យាករណ៍អំពីអ្វីមួយថានឹងកើតឡើងយ៉ាងម៉េចព្
khnyom nang phos chi banto bantop okay alae jeung rian piek chap hai jeung chap pdam chol atabat tae mdong injang jeung meur prathanabat san prathanabat nang coastal provinces to receive 4 million nang keu million na million sbop prae tha lien chumnun lien neak na injang 4 million visitors injang tae muoy na chi prathan muoy na chi kaesap muoy na chi kambat okay injang coastal province keu chi prathan ຈັ່ງ province ຈະປະທານທົມ coastal ຄືບໍາເປັນປໍມີນឲ្យ protein provinces ນັ້ນໃຫ້ to receive ຄືជាກະຍະສັບ to receive ກາຍນັ້ນບາຕາເຊທໍາມະດາບໍ່ປາຍຕາ will receive ບໍ່ປາຍຕານັ້ນຕຕួលບານປន្តែໃນក្នុងປະທານບັດគេក្នុង title ນັ້ນគេປາປຽກ to receive ຈະນູດໄດ້ປຽກ will receive ແນ່ໃຫ້ receive ອີ່ເກກໍ receive visitor ໃຫ້ visitor ຈຳນວນປະມານນີ້ຄືຈຳນວນ 4 ລ້ານນະໂອເຄ 4 millions 4m ໂອເຄ Okay, ตาយើងចាប់ដើមបកប្រែវិញស្គាល់ហើយអញ្ចឹង coastal provinces បកប្រែថាខេត្តជាប់មាត់សមុទ្រ Okay, ឬក៏ខេត្តជាប់ឆ្នេរសមុទ្រ to receive 4 million visitor នឹងទទួលបានអ្នកទេសចរឬក៏ភ្ញៀវទេសចរចំនួន 4 លានអ្នក Okay, ឥឡូវយើងចាប់ប្រធានបទហើយយើងចាប់ដើមចូលអត្ថបទតែម្ដង អញ្ចឹងក្នុងអត្ថបទនេះយើងមើលតើមួយណាជាប្រធានមួយណាជាកិច្ចអាសັບហើយនិងមួយណាជាកម្មបត្តិបើសិនជាយើងអត់ស្គាល់ប្រធានកិច្ចអាសັບកម្មបត្តិទេយើងនឹងអាចយើងមានការលំបាកក្នុងការបកប្រែវាអូខេអញ្ចឹងនៅក្នុងប្រយោគនេះខ្ញុំរកឃើញហើយគឺប្រធានរបស់វាគឺ Tourism Minister Thong Khon អូខេនេះគឺជាប្រធានហើយ project នឹងគឺជាកិច្ចអាសັບ ហើយចាប់ពី Coastal Province រហូតដល់ចប់នឹងគឺជាកម្មបត្តិនៃពាក្យ projected that Okay, ຈັ່ງ project ບໍ່ໄປຕາປັນສະໝານຖ້າຢ່າງໝິດອໄວໄດ້ກອດປັນສະໝານສົມໂຕອໄວໄດ້ກອດປັນສະໝານຄື
កម្មបត្តិរបស់ការប៉ាន់ស្មានអូខេតោះយើងមើលតែម្ដងអញ្ចឹងជួយអាមុខនឹងអីគេអាមុខនឹងគឺជាគុណនាមគុណកិច្ចសព្ទបង្ហាញអំពីពេលវេលាហើយនឹងព័ត៌មានបន្ថែមអូខេឥឡូវយើងបកប្រែ speaking at the opening of 7C festival in Koh Kong province on Thursday អញ្ចឹង speaking នឹងធម្មតាបកប្រែតែនិយាយប៉ុន្តែកន្លែងនេះគេបកប្រែថាថ្លែងណាថ្លែងឬក៏ការថ្លែងនៅ the opening of the 7C festival នៅការបើកសម្ពោធឬការបើកសម្ពោធកម្មវិធីបុណ្យសមុទ្រលើកទី7 in Koh Kong province នៅខេត្តកោះកុង on Thursday កាលពីថ្ងៃព្រហស្បតិ៍អញ្ចឹងអានឹងជាយ៉ាង tourism tourism minister minister បបប្រែថារដ្ឋមន្ត្រីមិនអញ្ចឹងហ៎អញ្ចឹង tourism minister បបប្រែថារដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនណាបើមិនគេបបប្រែតាមផ្លូវការគេបបប្រែថាអាយដាមថោងខុនប្រធានមន្ត្រីគឺជាអាដាមហើយ projected that បានប៉ាន់ស្មានថាអូខេបានប៉ាន់ស្មានថាឬក៏បានព្យាករថាអូខេ coastal province will receive more than 4 million touristsby the end of the year ចឹង coastal province បបប្រែថាខេត្តជាប់មាត់សមុទ្រនានាអូខេអាមែនតាខេត្តកោះកុងមួយទេចង់និយាយថាខេត្តកពតកំពង់សោមនិងខេត្តកោះកុងអញ្ចឹង that coastal province ខេត្តជាប់មាត់សមុទ្រ will receive more than និងទទួលបានអូខេ will receive និងទទួលបាន more than 4 million tourists និងទទួលបានភ្ញៀវទេសចរជាង4លាននាក់អូខេនឹងទទួលបានភ្ញៀវទេសចរជាង4លាននាក់ by the end of the year នៅចុងឆ្នាំនេះអូខេនៅចុងក្នុងចុងឆ្នាំនេះអញ្ចឹងគាត់ទាសទោះទីទុកមុនដោយសារតែគាត់មានរៀបចំកម្មវិធីអីផ្សេងផ្សេងដែលនឹងអាចតាក់ទាញឲ្យភ្ញៀវទេសចរមកលេងខេត្តទាំងប្រមាណដែលចូលមកសមុទ្រនឹងសរុបទៅគឺជាង4លាននាក់ណាគាត់មានគេហៅថាតាក់លៃកឬក៏ពណ៌អ្វីដែលគាត់អាចសន្និដ្ឋានបានអូខេតទៅទៀតចូលអត្ថបទទី2អូខេនេះគឺជាអត្ថបទបកប្រែទី2អញ្ចឹងយើងបកប្រែពាក្យសិនពាក្យទី1គឺ minister minister បកប្រែថារដ្ឋមន្ត្រីណា minister ដល់ពេលនាយករដ្ឋមន្ត្រីថាម៉េចគេអានថា prime minister នាយករដ្ឋមន្ត្រីគឺ prime minister prime នឹងបកប្រែថាដំបូងឬក៏សំខាន់អញ្ចឹងបកប្រែថានាយករដ្ឋមន្ត្រីណាតែនេះគឺបកប្រែថា minister បកប្រែថារដ្ឋមន្ត្រី quote quote បកប្រែថាដកស្រង់ឬក៏ស្រង់សម្ដីឬក៏ស្រង់ចេញពីអញ្ចឹងទៅណា quote ជាកិច្ចសព្ទបបប្រែដកស្រង់ឬក៏ស្រង់សម្ដីអបមកគេនិយាយអីមួយយើងស្រង់សម្ដីមកនិយាយតាមអាហ្នឹងគេហៅថា quote ឬក៏គេទៅសេអីមួយយើងយកសំណេររបស់គេមកទៅសេដាក់កន្លែងយើងអាហ្នឹងគេហៅថា quote ដែរហើយ quote ក៏មានន័យផ្សេងទៀតដែរ statistic statete ណាមែន statete នេះគឺ statete អូខេអញ្ចឹង statete គឺព័ត៌មានដែលជាលេខដែលជាចំនួនគេហៅថា statete ណាបើសិនជាព័ត៌មានទូទៅឬក៏ជាដំណឹងអីគេហៅថាព័ត៌មានប៉ុន្តែបើជាលេខដែលជាចំនួននៃផ្សេងៗគេហៅថា statete statistic collect ជាគេហៅសព្ទបកប្រែថាប្រមូល collect ប្រមូលហើយអូខេពាក្យ kingdom នឹងនៅក្នុងការបកប្រែនឹងគឺបកប្រែថាព្រះរាជាណាចក្រកម្ពុជាណាឬក៏ប្រទេសដែលមានស្ដេចគេចង់និយាយ kingdom ហ្នឹងណាព្រះរាជាណាចក្រកម្ពុជាគេសេអត់មានដាក់ kingdom of Cambodia ប៉ុន្តែក្នុងនេះគេនឹងយល់ពេលដែលអានគឺគេអានចប់ក្នុងន័យថាព្រះរាជាណាចក្រកម្ពុជាណាប្រើដល់ពាក្យ kingdom អូខេដូចកន្លែងនេះ kingdom coastal province អូខេអូខេតទៅទៀតចឹង make up មានន័យច្រើនមានន័យច្រើនបើប្រែថាតែងខ្លួនឬក៏ប្រឌិតរឿងឬក៏អីចឹងទៅប៉ុន្តែ make up ក្នុងន័យនេះបើប្រែថាកើនឡើងណា make up ជាកិច្ចសព្ទបើប្រែថាកើនឡើងអូខេ international tourist បើប្រែថាភ្ញៀវទេសចរអន្តរជាតិណា international tourist ភ្ញៀវទេសចរអន្តរជាតិផ្ទុយនឹងពាក្យ national tourist ក៏បាន domestic tourist ក៏បានបើប្រែថាភ្ញៀវទេសចរជាតិសំទោសមិនមែនអន្តរជាតិគឺភ្ញៀវទេសចរជាតិណា national ឬក៏ domestic tourist បើប្រែថាភ្ញៀវទេសចរជាតិណា national tourist ឬក៏ domestic tourist ភ្ញៀវទេសចរជាតិឬក៏ភ្ញៀវទេសចរក្នុងស្រុកអីចឹងទៅ by the end of the year បើប្រែថាត្រឹមចុងឆ្នាំណា
by the end of the year trâm chong chnam by the end of the month ប្រែ trâm chong khai okay by the end of the week trâm chong sapda okay តោះ យើង ចូល បក ប្រែ អត្ថបទ បន្ត ទៀត អញ្ចឹង minister ក្នុង ប្រយោគ នេះ minister ជា ប្រធាន ហើយ project ដែរ នឹង គឺ ជា កិរិយា សព្ទ ហើយ projected that ក្រោយ ចាប់ ពី នេះ ទៅ គឺ ជា កម្មបទ របស់ projected that okay ចុះ who was quoting from minister នឹង អីគេ a ministry of tourism statistics នឹង អីគេ អានេះ គឺ ជា ព័ត៌មាន បន្ថែម ទៅ លើ minister okay ប្រធាន minister ក៏ ជា អ្នក ណា okay អញ្ចឹង អញ្ចឹង យើង ចាប់ ដើម បក ប្រែ តែ ម្ដង the minister who was quoting from ministry of tourism statistics collected in the first 10 months of this year អញ្ចឹង minister បកប្រែថា រដ្ឋមន្ត្រី who was quoting from ministry of tourism statistics ដែលបានស្រង់ សម្ដី ឬក៏ ស្រង់ ដក ស្រង់ អំពី ស្ថិតិ នៃ ពី ក្រសួង ព័រមាន អូខេ ដែលបាន ដក ស្រង់ អំពី from នឹង ពី ស្ថិតិ អំពី ក្រសួង ព័រមាន collected ដែលបាន ដែលត្រូវបាន គេ ប្រមូល in the first 10 month នៅ ក្នុង first 10 month នឹង មាន ន័យ ថា ពី 10 ខែ ដំបូង 10 ខែ ដំបូង មាន ន័យ ថា ពី ខែ 1 រហូត ដល់ ខែ 10 អញ្ចឹង ទៅ of this year នៅ ក្នុង នៃ ឆ្នាំ នេះ projected that អញ្ចឹង លោក minister តាប៉ិត ប្រធាន របស់ វា minister projected that ប៉ុន្តែ អានេះ គឺ ជា ព័ត៌មាន បំពេញ ឲ្យ minister អញ្ចឹង រដ្ឋមន្ត្រី បាន ព្យាករ ថា the kingdom coastal province ខេត្ត ជាប់ សមុទ្រ នៃ ព្រះរាជាណាចក្រ កម្ពុជា អូខេ យើង ត្រូវ បក ប្រា ខេត្ត នានា ជាប់ មាត់ សមុទ្រ នៃ ព្រះរាជាណាចក្រ កម្ពុជា will receive នឹង ទទួល បាន 4.42 million tourists នឹង ទទួល បាន ភ្ញៀវ ទេសចរ ចំនួន 4.42 លាន by the end of the year នៅ ចុង ឆ្នាំ នេះ ណា ភ្ញៀវ ទេសចរ នឹង មាន ទាំង ខ្ញុំ ទាំង គេ ដែល ទៅ លេង នឹង គេ រាប់ ទាំង អស់ មិន មែន តែ ភ្ញៀវ ទេសចរ បរទេស ទេ ណា អញ្ចឹង ឥឡូវ ចាប់ អត្ថបទ នេះ ហើយ ចូល អត្ថបទ មួយ ទៀត អញ្ចឹង international tourists he said were projected to make up 920,000 of that number are domestic and domestic tourists 3.5 million okay ឥឡូវនៅក្នុងប្រយោគនេះ he នឹងគឺជាប្រធាន said នឹងជាកិច្ចអាសាប់ហើយក្រៅពីនឹងទាំងអស់នឹងគឺជាកម្មបត្តិរបស់ said okay អញ្ចឹង he said បើយើងបកប្រែថា he said នឹងឯងតែម្ដងឬហើយបានបកប្រែឯផ្សេងអញ្ចឹង he said គាត់បាននិយាយថា international tourists were projected to make up 920,000 of the number អញ្ចឹង he said គាត់បាននិយាយថាគាត់នឹងអ្នកណាគេគឺ minister នឹងឯងរដ្ឋមន្ត្រីនឹងគាត់បាននិយាយថា international tourists ភ្ញៀវទេសចរអន្តរជាតិ were projected ត្រូវបានគេព្យាករថា to make up នឹងឡើងដល់920,000នៃចំនួននោះ of that number and domestic tourists 3.5 million ហើយភ្ញៀវទេសចរក្នុងស្រុកនឹងអាចឡើងដល់ឬក៏ត្រូវបានគេប៉ាន់ស្មានថាវានឹងឡើងដល់ 3.5 million នាក់អរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីៗមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត